ចំណុចទាំងនេះយើងមកសិក្សាអំពីពាក្យពីរគឺ don't mind ហើយនិង dance with her តើវាមានភាពខុសគ្នាឬក៏ដូចគ្នាត្រង់ណាខ្លះជាធម្មតាពាក្យ mind ឬក៏ពាក្យ method នឹងយើងច្រើនប្រើនៅក្នុងការសន្ទនាដែលយើងតែងនិយាយថាវាមិនយល់ទាស់ទេបើមិនយល់ទាស់ទេអត់បញ្ហាទេចំពោះការមើលទាំងអស់គ្នាបាទថាតើវានឹងមានអត្ថន័យបែបណាអញ្ចឹងយើងមើលពាក្យ មានន័យថាអត់អីទេខ្ញុំមិនបញ្ហាអីទេឬក៏ខ្ញុំមិនយល់ទាស់ទេទៅក្នុងន័យនេះគឺអត្ថន័យបកគេចង់ស្មើនឹងពាក្យ I am happy or did you happen មានន័យថាពេញចិត្តនឹងធ្វើធ្វើអ្វីមួយនោះគឺថាពេញចិត្តនឹងបើកបង្អួចនឹងបើទៅតាមសំនួរនឹងខ្ញុំមើលបទទៀតគឺពាក្យ matter មានន័យថាអត់បញ្ហាមួយណាក៏បានបាទទៅមានន័យថាអត់សំខាន់ទេសម្រាប់ខ្ញុំមួយណាក៏បានដែរតែតែក៏បានអាចកាហ្វេក៏បានប៉ុន្តែយើងមកកត់ចំណាំកន្លែងនេះដែរពេលខ្លះយើងត្រូវប្រើទាំងពីរបាទ
Then it doesn't matter, then I don't mind that. You move more so no can crown it. You eat praban, then free. Do you want chicken for dinner? Granny is so that I young tracker side morning, some rap a happy thing it, about that. Recall some rap a happy thing it. July I man, then free. I'm yet, I don't mind. Who may they do can later, Mantil to take him. ឬក៏មានន័យថាມັນបញ្ហាទេសម្រាប់ខ្ញុំពេលខ្លះយើងមកប្រើពាក្យនេះចំតែម្ដងគឺ Mean chimng all, Rico, mean dear way chum kailum all. I chewy to say chickman. We say subscribe on the way ban, dear, a video, but top, tips. Okun.